ថ្មីបើថ្មីបើចុងសប្តាហ៍ហ្មងអ្នកទាំងអស់គ្នាហើយខ្ញុំម្នេះសុំថែម filter ទៅចាស់ដោយសារមិនជឿជាក់សោះបងសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ YouTube Channel សុពិសីសប្តាហ៍ក៏ដូចដើមសប្តាហ៍ដែរអ្នកទាំងអស់គ្នាតួនាទីជាគណនេយ្យករអញ្ចឹងការងាររវល់រហូតហូរហែទោះជាយ៉ាងណាក្រុមការងារជ្រុំជ្រែងគ្នាចេះសហការគ្នាសាមគ្គីគ្នាធ្វើឲ្យអារម្មណ៍ក្នុងការបំពេញការងាររលូនទាំងអស់គ្នា បងហ្នឹងអង្គុយទៅមក កូនកូនដៃកូនគាត់អានេះគាត់ដៃទៅគឺគាត់អានេះគាត់គាត់ប៉ុណ្ណាមកថ្ងៃប្រាក់ថ្ងៃមួយនេះទៅដល់សូមដាក់ពីបណ្ដឹងកាយរបស់នេះពីនេះនេះតែលោកពូទៅដល់ខ្ញុំដាក់ពីបណ្ដឹងកាយរបស់ខ្ញុំសុំកាយរបស់ដាក់កន្លែងចងទៅពីបណ្ដឹងកាយបងនេះតែតាមបងគាត់ ការងារមួយថ្ងៃរវល់ណាស់ហើយតែត្រូវតែឆ្លៀតពេលវេលាសម្រាប់គ្រួសារដូចគ្នាដែលឆ្ងាញ់ថ្ងៃនេះមកធ្វើម្ហូបបើប្តីនិងកូនម្ដងកូនកូនថាឃ្លានស្នាដៃម៉ាក់ឆាស្ប៉ាហ្គាទីឆ្ងាញ់ឥឡូវបំពេញបំណងម្ដង ញ៉ាំបាទមើលគាត់ទឹកដៃស្មារតីមើលគាត់ជាតិមិនដែរកូនកើតកើតទៅទៀតអើយទេមិនអត់មានស្មារតីអត់ដល់ទេមិនអែទិញមិនមុនសល់ហើយរហូតខាងទៀតទៅកាន់កាន់តែយើងដល់ ឥឡូវឆ្អិនណាស់អ្នកទាំងអស់គ្នាសំខាន់ត្រូវការអ្នកភ្លក់បន្ថែមបើមិនឆ្ងាញ់ដឹងយប់ហ្នឹងអត់ដែរ ឆ្ងាញ់ដែរហូបបានបងនេះដងបងនេះបងดูដល់ចាំដង បើថាអត់ឆ្ងាញ់ដឹងម្ហូបហ្នឹងចាក់ចោលហើយ បានហើយអាម៉ាបានញ៉ាំឆ្ងាញ់យ៉ាងកូនញ៉ាំមកចាប់តាមញ៉ាំតាម តែញ៉ាំតាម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 ឌូឲ្យញ៉ាំអស់ឌូទៀតញ៉ាំទៀតក្តៅរេក្តៅអត់ ណាមួយកូនកូនខ្ញុំចូលចិត្តតែអញ្ចឹងមិនញ៉ាំបាយច្រើនតែយូរយូរធ្វើឲ្យគាត់ញ៉ាំម្ដងទៅលើកទឹកចិត្តឲ្យសាងើបរៀនបានលេខ1អញ្ចឹងលើកទឹកចិត្តកូនផងប្តីផងមកបងអូនរីករាយអាហារពេលល្ងាចទាំងអស់គ្នាមិនខុសគ្នាពីរាល់ដងអ្នកទាំងអស់គ្នាមុននឹងមានព្រឹកព្រលឹមឬក៏មួយថ្ងៃពេញអារម្មណ៍ល្អ admin តែតែចំណាយពេលហាត់ប្រាណនិងស្ងប់អារម្មណ៍ជាមួយធម្មជាតិទោះជាតិចក្តីច្រើនក្តីក៏បានចំណាយពេលរួចរាល់ដើម្បីឲ្យមានអារម្មណ៍ល្អក្នុងការបំពេញការងារ ពិសេសគឺការស្ដាប់អត្ថបទអប់រំផ្សេងផ្សេងៗទាក់ទងនឹងចំណេះដឹងនិងសុខភាពជាដើមរឿងបន្តិចបន្តួចដែលយើងធ្វើសម្រាប់ព្រឹកឡើងគឺវាជះឥទ្ធិពលយ៉ាងច្រើនសម្រាប់ជីវិតយើងពេញមួយថ្ងៃដូច្នេះអាយុ30ជាងហើយអ្នកទាំងអស់គ្នាផ្លូវចិត្តសុខភាពគឺជារឿងសំខាន់ដែល admin ចំណាយពេលជាមួយមួយវិញទៀតអ្នកទាំងអស់គ្នាការលោតណាក៏ជួយសុខភាពយើងបានច្រើនដែរទាំងឆ្អឹងនិងការធ្វើចលនាបេះដូងរបស់យើងអញ្ចឹង admin តែងតែចំណាយពេលយ៉ាងហោចណាស់5ទៅ10នាទីដើម្បីលោតបន្ធូរអារម្មណ៍តានតឹងផងដែរតងការងាររាល់ថ្ងៃ stress ច្រើនអ្នកទាំងអស់គ្នាមិនថាការងារហិរញ្ញវត្ថុឬក៏រដ្ឋបាលផ្សេងផ្សេងៗត្រូវផ្ដោតត្រូវគិតជាពិសេសគឺការសង្រួមអារម្មណ៍ មួយវិញទៀតតកតនឹងការញ៉ាំអីពេលព្រឹកនៅពេលដែលពោះទទេជារឿងសំខាន់ណាស់អ្នកទាំងអស់គ្នាវាក៏អាចជះឥទ្ធិពលដល់សុខភាពរាងកាយយើងដូចគ្នាដូច្នេះ admin តែងតែញ៉ាំរបស់ល្អសម្រាប់រាងកាយពេលព្រឹកព្រលឹម យកឈាមត្រាក់ណាសូមយកទំប៉ាវមក បន្ទាប់ពីមានអារម្មណ៍ស្រស់ស្រាយទៅរៀបចំខ្លួនទៅធ្វើការអ្នកទាំងអស់គ្នា ឥឡូវនេះម៉ោង8:00ហើយពងរៀបចំទៅធ្វើការថ្ងៃនេះយកទៅទាំងពីរនាក់ train មួយបងបងមួយកូនបងមួយតោះឥឡូវមើលទេសភាពតាមផ្លូវទាំងអស់គ្នា នេះមួយមើលដូច កូ ក៏បាច់ នព្រឹកហ្នឹងមួយថ្ងៃហ្នឹងមិនបានធ្វើស្អីទេមើលតកូនធ្វើការបានតិចតួចហើយមុននឹងយកទៅអ្នកទាំងអស់គ្នាត្រៀមមាននំមាននំប៉ាវមានបាយឆាមានប្រដាប់លេងមានអីវ៉ាន់កូននិយាយរួមស្ពីបាច់មកទាំងអស់ចាំបានធ្វើការងារកើតចាំពេលថាដល់បន្ទប់ចិត្តទៀតណាបាទឥឡូវ OK ឥឡូវយើងធ្វើដំណើរទៅលេខទេសភាពទៅតាមដងផ្លូវទៅកន្លែងធ្វើការទាំងអស់គ្នាណាអ្នកទាំងអស់គ្នាគាត់បាយខាងណា កូនមើលនេះអូនទីចេះមើលមើលដូចក៏បែកបែកបែកយូរណា ក្នុងឡានណាអត់មានអីទេមានតែឯកសារនិងអីវ៉ាន់កូនចង់ស្អាតប៉ុណ្ណាក៏ញ៉ៃញ៉ៃដែរក្នុងឡានមុងភួយកតេលខ្នើយ មកអានោះអត់ ហ្នឹងទេសភាពតាមតាមផ្លូវ along the way to my office. កូន គាត់ឃើញទេសភាពតាមផ្លូវស្អាតដល់ ហើយ ខ្ញុំចូលចិត្តទេសភាពតាមដងផ្លូវកន្លែងធ្វើការខ្ញុំកន្លែងប្លង់នេះនៅមុខប្លង់ទៀតក៏ស្អាតដែរហើយព្រឹកព្រលឹមចេះខ្យល់បក់ល្បិចល្បិចត្រជាក់យករួមកាលមកធ្លាប់ជិះម៉ូតូមកអូយ fresh ណាស់អ្នកទាំងអស់នេះកូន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 នឹងកើតហ្នឹងកាមេរ៉ាត្រង់ទូរស័ព្ទត្រង់ កូនក៏នឹងត្រង់ហើយនឹងចង់បាក់ដៃ បើសិនតែចាំទៅថាម៉ាក់ម៉ាក់ម៉ាក់ OK អ្នកទាំងអស់នេះអាប្លង់នេះគឺស្អាតខ្ញុំស្រឡាញ់ទេសភាពកន្លែងនេះព្រោះវាមើលទៅវាបៃតងតែម្ដង Mommy. អញ្ចឹងណា Mommy ហានេះបានឲ្យយើងធ្វើអីទេឥឡូវអ្នកទាំងអស់គ្នាមើលទៅធ្វើខាងមុខនោះនោះអ្នកទាំងអស់គ្នានោះនិយាយរួមមុននឹងធ្វើការធ្វើមកអារម្មណ៍ស្រស់ស្រាយជាមុនសិនតិចទៀតហ្នឹងខ្ញុំដល់តិចទៀតហ្នឹង admin ដល់វគ្គកញ្ញាញហើយថ្ងៃនេះផែនការកំណត់រៀងច្រើនតិចថាអត់យកកូនត្រីហ្នឹងទៅទេតែវាអត់តាមអាយាយចង់យកមកដដែលអ្នកប្លង់នេះអ្នកទាំងអស់គ្នាគេចិញ្ចឹមទា អានឹងចាំ វាស្រូវហ្នឹងឯទា ទីនឹងច្រើន ថតទាហ្នឹង ទីនឹងច្រើនមាននឹងចាក់100អា អឺ OK ហើយអ្នកទាំងអស់គ្នាផ្លូវហ្នឹងណាគឺជាផ្លូវកាត់មួយដែលខ្ញុំជិះទៅធ្វើការប្រើពេលខ្លីលឿនហើយសុវត្ថិភាពទៀតខាងនោះកូនអញ្ចឹងបាត់មួយជ្រុងទៀតបាត់មួយជ្រុងទៀតដល់សាលាឃុំតែម្ដងទីតែ admin មកសាលាឃុំប្រហែលជា53នាទីជិះតាមផ្លូវនេះលឿនមែនតើអញ្ចឹងបានម៉ោង8ទៅចេញទៅកន្លែងធ្វើការ តា មកចុះមកមក តាតមកតាចុកមកចាតាតា Let's go. មករវិនមករវិនជួយយកបាននេះបានហៅថាអ្នកទទួលសេវាពិតប្រាកដហើយអ្នកទទួលសេវាអត់ពិតប្រាកដនេះនឹងក្រៅអត់ចូលទូទេ អូនម្នាក់ម្នាក់មកធ្វើការយកកូនយកចៅវិញមកសាលាឃុំទាំងអស់ពូសាលាឃុំខ្ញុំសាលាកូនខ្ចីកូនតូចធ្វើការងារបដាកូននៅលើផ្លូវបដាញ៉ៃញ៉ៃបដាតែចេះទៅមុខរួចដែរទាំងអស់គ្នា ក៏តែដែរអីទេ អញដាក់មិនអាក្នុងតែខ្ញុំបានឲ្យត្រង់ត្រាក់កូនថា ហ្នឹងហើយតែត្រូវនឹងទាំងអស់បងណានត្រូវនេះនេះត្រូវប្រកបនេះត្រូវទាំងអស់អត់ខុសទៅនេះត្រូវ បងមិនអង្គុយសិនមក មានមកជន់អង្គុយអត់ កូនខុសទៅដែរកូនខុសគាត់អាផាន់នេះខុសទៅដែរទេនេះត្រូវតែគាត់អានេះខុសទៅអូបណ្ណាបងមកថ្ងៃទី5ទៅថ្ងៃទី1នេះអញ្ចឹងទៅដល់សូមដាក់ពាក្យបណ្ដឹងកែតម្រូវនេះពីរនេះនេះតែខ្ញុំគុំវងនេះទៅដល់ខ្ញុំមកដាក់ពាក្យបណ្ដឹងកែតម្រូវខ្ញុំមកសុំកែតម្រូវដាក់កន្លែងច្រកហ្នឹងទៅគេពិនិត្យមើលឯកសារយោងហ្នឹងនេះឯកសាររបស់ខ្ញុំហ្នឹង ទៅកុំអី ឯកសារទៅខុស អស់គ្នាអើយរំការងារហើយបែកញើសតែសំខាន់ខ្ញុំបែកញើសខ្ញុំយកអាវមកតាមខ្លួនអញ្ចឹងអាចដូរបានដោយសារកូនកូនញ៉ាំញ៉ាំអាចពាក់អាវ office បានទេតោះ let's go. កូនថតអារីខាងមុខដូចក្របែក បងប្អូនអើយម្ហូបគេសិតតែឆ្ងាញ់តែនេះឆ្ងាញ់ជាងគេអារបស់ស្អុយស្អុយនេះពេញហ្នឹងបងប្អូនអើយហើយអ្នកមានអីទេមានតែផ្អកវាផ្អកមានរបស់ច្រើនតែវាផ្អកវាតំណងជាងគេ បាក់បាក់ចា មកក្រុមការងារយើងឆ្លៀតមកសួរសុខទុក្ខជំនួយការដែលគាត់សម្រាប់កូននៅមន្ទីរពេទ្យអ្នកទាំងអស់គ្នាប៉ុន្តែដាច់ជើងមួយហើយពួកខ្ញុំរត់ជើង3រឿង4ហើយ ហើយខ្ញុំដល់ខ្ញុំតើដាក់តាមតើក៏ពេលយើងវល់ខ្លាំងពេកយើងថតដូចយើងថតអឺថតនេះតែមកបាន ជាស្រីដូចគ្នាមានតែយល់ទុកតរៈគ្នាសត្វតែលំបាករៀងរៀងខ្លួនមានបញ្ហារៀងរៀងខ្លួនតែនៅតែជំនះទៀត អ្នកទាំងអស់គ្នាមកដល់ហើយអញ្ចឹងរួចហើយឥឡូវ admin ត្រឡប់ទៅផ្ទះវិញហើយអ្នកទាំងអស់គ្នាមកមើលក្រុមការងាររួចហើយ អត់មានដើរតាមផ្លូវក្រោយទេទាំងអស់គ្នាអត់ទេស្រួលលឿន Let's go, bye bye. អ្នកនរគ្នានឹងឆ្ងាញ់ឆ្ងាញ់ណាស់ហូបទៅនេះចានបងប្អូននេះបាទនេះឃើញខ្ញុំហាន់ពោតតំណងបងប្អូនអីក៏តំណងដែរខ្ញុំធ្វើទេខ្ញុំ ចា។